นึกแสนอาไลตึกใดสตึงตรานៅដាច់តែឯងក្បែរព្រំសីមាក្រមុំលាក់ខ្លួនពួនថែគុណធីរុងរងរងនេះកណ្ដាលព្រឹកព្រៃសៀងប៉ាងសេកុងអ្នកដឹងរឿងពិតសូមជួយបង្បិទការពីរូបស្រីខ្លួនបងនៅឆ្ងាយចិត្តសែនព្រួយភ័យបើអានេះវាអោក្នុងប្រាក់ឃុំអូស្វាយសម្រាប់បរិវត្តអេតឆ្ងាយវាជារូបនេះទៅដល់អោស្ទឹងត្រែងអើយនៅឆ្ងាយបាទនេះរូងណារូងវារហូតវែងថ្ងៃប្រហែលជា50 60ម៉ែត្រដែរតែបងគិតអូនគ្រប់វេលាសែកនេះបងនឹងទៅជួបពំងាយហើយនៅកាពីអូនហើយណាថ្លៃអាឡៃស្រីធ្លាប់ចាំនៅចាំរូបប្រពើរាល់ពេលល្ងាចថ្ងៃព្រានអើយឈប់បងលួងលោមរូបស្រីឈប់គេស្រមៃលើផ្កាមានម្ចាស Stung Treng ơi nơi ngay mà hẹn bất tại bóng tay cất ôn cướp về lì sai ní bóng nâng tới chùa bóng nghi hơi nơ ca pi ôn hơi nát lại